ខ្ញុំសូមជម្រាបសួរពុកម៉ែបងប្អូនពូមីងនិងមិត្តភ័ក្ដិទាំងអស់គ្នាជាទីគោរពរាប់អាននៅក្នុងកាលៈទេសៈដែលវិរុស COVID-19 កំពុងតวีយលុកទូទាំងសកលលោកយើងគួរប្របីស្វែងយល់ពីវិរុស COVID-19 បច្ចុប្បន្ននេះមេរោគ COVID-19 កំពុងតែបំលែងខ្លួនថ្មីដែលកើតសាហាវនិងងាយចម្លងជាងមុនជាពិសេសมันបញ្ចេញរោគសញ្ញាក្នុងចន្លោះពេល2-14 ថ្ងៃទៅ17ថ្ងៃនោះទេតើធ្វើដូចនេះទៅបន្តថាបុគ្គលនោះឆ្លងឬក៏បានផ្ទុកនៅវិញនោះគូវីដ19នោះប្រសិនបើរងចាំដល់ដំណាក់កាលមួយចិនជារោគសញ្ញាក្តៅខ្លួនឬក៏ក្អកនោះទៅទៅពីនិតនៅឯមន្ទីរពេទ្យនោះវាអាចឈានទៅដល់ការឆ្លង50%បាត់ទៅហើយចម្ពោះអ្នកជំនាញជុនជាតៃវ៉ាន់បានបដជាវិធីឲ្យពីនិតដល់ខ្លួនឯងដល់រៀងឲ្យដល់ឲ្យដកដង្ហើមវិញវិញរៀងរាប់ប្រឹក នៅនៅទីកន្លែងដែលមានខ្យល់អាការបរិសុតរួចផ្ទប់នឹងហើមអ្នកចន្លោះលឺពី10វិនាទីហើយធ្វើបានដោយមិនមានក្អកមិនពិបាកមិនផប់ក្នុងទ្រូងនោះឲ្យបញ្ជាក់បានថាអ្នកមិនមានឆ្លងវីរុស Covid-19 នោះទេយោងតាមគ្រូពេទ្យចុងជាតិជប៉ុនដែលបានព្យាបាលជំងឺ Covid មួយរូបបានបដិសេធដំបូងមានដល់លោះដោយយើងគ្រប់គ្នាដល់ឲ្យត្រូវញ៉ាំទឹកហើយបានយកញ៉ប់រៀងរាល់15នាទីម្ដង នឹងបំពុងកត្រូវប្រកាសថាមានសម្ណើមជាប់ជិននិចហៅតាវីពីព្រោះការទទួលទានទឹកវាអាចទម្លាក់វីរុសដែលនៅតាមបំពុងកឲ្យធ្លាក់ចូលទៅក្រពះពេលវាទៅដល់ក្រពះនៅក្នុងក្រពះមានបញ្ចេញនៅអាស៊ីតអ៊ីដ្រូក្លរិចដែលជាហេតុធ្វើឲ្យមានរកូវីដ19អាចក៏បានទាំងអស់ខាងលើនេះគឺជាវិធីបង្ការជំងឺកូវីដ19តើអ្នកដឹងទៅវិកកូវីដ19មានរោគសញ្ញាដូចម្ដេច រុកសញ្ញាចម្ពោះនៅផ្ទុក Covid 19មានដូចជាគ្រុនក្តៅឈឺក្បាលអស់កម្លាំងរងញាក់បែកញើសឈឺចុកច្រពេញខ្លួនប្រាំងពិបាកដកដង្ហើមនិងក្អកមានស្លែតើទីកន្លែងណាមួយដែលយើងគួរជៀសវាងនឹងប្រុងប្រយ័ត្នដោយលៀងដៃដែលញាក់ញော့ឬបន្តពិបាកពោះវាកន្លែងហិតតឹកកន្លែងហិតប្រាននិងកន្លែងដែលមានមនុស្សកොញច្រើនកាកានរត់ទេទីអីវ៉ាន់ កាន់កណ្ដាប្រាទូដោប្រា ATM ដែលទវានៅទីកន្លែងសាធារណៈចុចទឹកនៅមង្គលសាធារណៈក្នុងកណ្ដាចន្ថាយនៈលាក់ខ្ញុំសង្ឃឹមថាការរៀបរើសខាងលើក៏អាចជាកន្លឺសំខាន់សំខាន់ដែលអាចចូលរួមបង្ការនិងទប់ស្កាត់នៅការរីរាយដាលជាសកលនៅវិរៈកូវីដ -19 ដល់ការសុខហារមួយនេះ ខ្ញុំសូមជូនពរអ្នកទាំងអស់គ្នាឲ្យជួបតែសំណាងល្អសុខភាពល្អជិះផុតពីវិឬកគ្រោះថ្នាក់ទាំងមួយនេះសូមកុំភ្លេចជួយចុច like subscribe និងជួយ comment ជាមតិផ្សេងផ្សេងផងដើម្បីទទួលបាននៅវីដេអូផ្សេងផ្សេងលើកក្រោយ